ឡានពេទ្យនៅស្រុកខ្មែរចម្លែកខ្លាំងណាស់ម្ចាស់សម្ដីមួយឃ្លានេះគឺជានារីជនជាតិអាមេរិកម្នាក់ឈ្មោះ Madeline Thompson ទោះបីជានាងមានវ័យ30ឆ្នាំនិងជាគិលានុបដ្ឋាយិកាដែលមានជំនាញច្បាស់លាស់នៅសហរដ្ឋអាមេរិកក៏ដោយប៉ុន្តែនៅពេលដែលជើងរបស់នាងជន់លើទឹកដីកម្ពុជានាងបែរជាមានភាពស្ទាក់ស្ទើរនិងភ័យខ្លាចយ៉ាងខ្លាំងក្នុងការហៅឡានពេទ្យហេតុការណ៍នោះបានកើតឡើងនៅពេលដែលឪពុករបស់នាងដួលសន្លប់ភ្លាមក្នុងខណៈដែលរាងកាយរបស់គាត់កំពុងរមួលដោយការឈឺចាប់ហើយផ្ទៃមុខប្រែជាស្លេកស្លាំងអ្នកស្រុកនៅជុំវិញនោះបានជំរុញនាងយ៉ាងអន្ទះសារថាទៅហៅឡានពេទ្យទៅឆាប់ឡើងប៉ុន្តែ Madeline បែរជាស្រែកខាត់ទាំងសំឡេងញ័រថាឈប់សិនកុំអាលទោះជាយ៉ាងណាក៏ដោយនៅពេលដែលឡានពេទ្យមកដល់ហើយដឹកឪពុកនាងទៅកាន់មន្ទីរពេទ្យរួចរាល់នាងបែរជាបង្ហាញទឹកមុខស្រឡាំងកាំងនិងនិយាយទាំងភ្ញាក់ផ្អើលថាវាពិតជាចម្លែកណាស់ឡានពេទ្យនៅកម្ពុជាចម្លែកហួសពីការស្មានគេតើមានរឿងអ្វីកើតឡើងចំពោះនាងហេតុអ្វីបានជានាងស្ទាក់ស្ទើរក្នុងការហៅឡានពេទ្យក្នុងស្ថានភាពគ្រោះថ្នាក់បែបនេះហើយហេតុអ្វីបានជានាងយល់ថាប្រព័ន្ធសង្គ្រោះបន្ទាន់នៅកម្ពុជាចម្លែកសូមអញ្ជើញតាមដានដំណើររឿងដ៏រំជួលចិត្តនេះទាំងអស់គ្នានៅទីក្រុង Los Angeles សហរដ្ឋអាមេរិកពាក់កណ្ដាលអាធ្រាត្រហើយប៉ុន្តែផ្នែកសង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យដែល Madeline ធ្វើការនៅតែពោរពេញដោយភាពវឹកវរសំឡេងកណ្ដឹងអាសន្នបន្លឺឡើងមិនដាច់សំឡេងស្រែកធ្ងោរបស់អ្នកជំងឺលាយឡំនឹងសំឡេងជើងដើរចុះឡើងរបស់ក្រុមគ្រូពេទ្យជួយផងជួយខ្ញុំផងគ្រាន់តែសំឡេងអ្នកជំងឺស្រែកភ្លាម Madeline Thompson ស្ទុះរត់ទៅរកភ្លាមប៉ុន្តែពាក្យដំបូងដែលនាងត្រូវសួរទៅកាន់អ្នកជំងឺមិនមែនជាការសួរនាំពីអាការរោគនោះទេតែវាជាសំណួរដែលនាងទន្ទេញចាំមាត់ទៅហើយតើលោកមានបានធានារ៉ាប់រងសុខភាពទេអ្នកជំងឺដែលកំពុងយកដៃខ្ទប់ពោះដោយការឈឺចាប់សម្លឹងមើលនាងទាំងទឹកមុខអស់សង្ឃឹមក្រសែភ្នែកនោះចាក់ដោតចូលទៅក្នុងបេះដូងរបស់ Madeline យ៉ាងជ្រៅនាងតែងតែសួរខ្លួនឯងថាតួនាទីរបស់យើងគឺជួយសង្គ្រោះជីវិតមនុស្សតែហេតុអ្វីបានជាយើងត្រូវនិយាយរឿងលុយមុនគេទៅវិញទោះបីជានាងធ្វើការងារនេះរាប់ឆ្នាំហើយក៏ដោយក៏នាងនៅតែមិនអាចទម្លាប់នឹងភាពផ្ទុយគ្នានេះបានដែរវាคล้ายជាសម្ពាធផ្លូវចិត្តមួយដែលនាងត្រូវរ៉ាប់រងរាល់ថ្ងៃមួយបន្ទាប់ពីបញ្ចប់វេនការងារដ៏នឿយហត់ Madeline ត្រឡប់មកដល់ផ្ទះវិញហើយទទួលបានទូរស័ព្ទពីឪពុករបស់នាង Madeline កូនសម្លាញ់តាមពិតទៅពុកនឹងត្រូវចូលនិវត្តន៍នៅខែក្រោយហើយណាឪពុករបស់នាងគឺលោក Robert Thompson មានវ័យ65ឆ្នាំហើយគាត់បានចំណាយពេលជាង40ឆ្នាំនៃជីវិតរបស់គាត់ធ្វើការជាវិស្វករផ្លូវដែកដ៏ជំនាញម្នាក់អបអរសាទរណាពុកពិតជាធ្វើការបានល្អណាស់កន្លងមកបន្ទាប់ពីដាក់ទូរស័ព្ទចុះ Madeline ក៏មានគំនិតមួយលេចឡើងក្នុងខួរក្បាលនាងនឹកឃើញថាកាលពីនៅក្មេងឪពុករបស់នាងតែងតែនិយាយអំពីស្ថាបត្យកម្មបុរាណនិងវិស្វកម្មដ៏អស្ចារ្យនៅតំបន់អាស៊ីអាគ្នេយ៍ជាពិសេសគឺប្រាសាទអង្គរវត្តនៅប្រទេសកម្ពុជាគាត់តែងតែនិយាយថាថ្ងៃណាមួយពុកចង់ទៅឃើញស្នាដៃវិស្វកម្មរបស់ដូនតាខ្មែរដោយផ្ទាល់ភ្នែករបៀបដែលគេសាងសង់ប្រាសាទថ្មរាប់ពាន់តោននិងប្រព័ន្ធធារាសាស្ត្របារាយទឹកវាពិតជាអភូតហេតុនៃវិស្វកម្មយ Madeline ចង់សម្រេចក្តីសុបិនមួយនេះជូនឪពុកនាងបានបើកមើលកន្នីសន្សំប្រាក់របស់នាងនេះគឺជាប្រាក់ដែលនាងបានសន្សំអស់រយៈពេល8ឆ្នាំមកហើយក៏ប៉ុណ្ណេះគឺគ្រប់គ្រាន់ហើយខ្ញុំនឹងនាំពុកទៅកម្ពុជាចុងសប្តាហ៍នោះ Madeline បានទៅលេងឪពុកនៅផ្ទះរបស់គាត់ពុកយើងទៅកម្ពុជាដើម្បីអបអរការចូលនិវត្តន៍របស់ពុកល្អទេលោក Robert បើកភ្នែកធំសម្លឹងមើលមុខកូនស្រីកម្ពុជាពិតមែនហេកូនចង់នាំពុកទៅមើលអង្គរវត្តដែលពុកតែងស្រមៃមែនទេចាស់ពុកមិនមែនពុកតែងតែនិយាយថាចង់ទៅសិក្សាពីបច្ចេកទេសសាងសង់ប្រាសាទបុរាណនៅទីនោះទេអីលោក Robert រំជួលចិត្តរហូតនិយាយលែងចេញគាត់ងក់ក្បាលតិចទាំងទឹកភ្នែករលីងរលោងអរគុណណាស់ Madelineនេះជាក្តីសុបិនពេញមួយជីវិតរបស់ពុកទោះបីជាយ៉ាងណាក៏ដោយមានរឿងមួយដែលធ្វើឲ្យ Madeline ព្រួយបារម្ភកាលពី3ឆ្នាំមុនឪពុករបស់នាងបានវះកាត់ដាក់ឬសើបេះដូង stent ហើយជួនកាលគាត់ក៏មានអាការបេះដូងលោតខុសចង្វាក់ដែរគាត់ត្រូវទៅពិនិត្យសុខភាពនៅផ្នែកបេះដូងរៀងរាល់ខែពុកតែពុកសន្យានឹងខ្ញុំមួយរឿងបានទេហាមប្រឹងពេកហើយបើមានអារម្មណ៍មិនស្រួលខ្លួនត្រូវប្រាប់ខ្ញុំភ្លាមគឺមិនអីទេកូនពុកក៏ថាឥឡូវនេះកម្ពុជាមានការរីកចម្រើនខ្លាំងណាស់វិស័យសុខាភិបាលក៏ល្អដែរសម្ដីរបស់ឪពុកធ្វើឲ្យ Madeline ធូរចិត្តបន្តិចមួយខែក្រោយមកពួកគេទាំងពីរបានចុះចតនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញគ្រាន់តែដើរចេញពីយន្តហោះភ្លាមចំហាយក្តៅនៃតំបន់ត្រូពិកបានបក់ប៉ះផ្ទៃមុខរបស់ពួកគេតែអ្វីដែលធ្វើឲ្យលោក Robert ចាប់អារម្មណ៍នោះមិនមែនជាអាកាសធាតុទេគឺរចនាប័ទ្មនៃអាកាសយានដ្ឋានអស្ចារ្យណាស់ Madeline
មើលដំបូងនោះមើលវាមានក្បូរក្បាច់រចនាបែបខ្មែរលីឡំជាមួយភាពទំនើបឥតការ៉ូភ្លឺរលោងដូចកញ្ចក់ស្អាតជាងប្រលានយន្តហោះនៅឡាទៅទៀតបន្ទាប់ពីឆ្លងកាត់ការត្រួតពិនិត្យអន្តោប្រវេសន៍មន្ត្រីនៅទីនោះបានញឹមដាក់ពួកគេយ៉ាងរួសរាយសូមស្វាគមន៍មកកាន់កម្ពុជាទោះបីជាភាសាអង់គ្លេសរបស់គាត់មានសំនៀងរៀងរឹងបន្តិចប៉ុន្តែស្នាមញឹមដ៏កក់ក្ដៅនោះបានធ្វើឲ្យបេះដូងរបស់ភ្ញៀវទាំងពីរមានអារម្មណ៍សុខកាយសប្បាយចិត្តភ្លាមពេលធ្វើដំណើរចេញពីប្រលានយន្តហោះពួកគេជិះតាក់ស៊ីតម្រង់ទៅកាន់កណ្ដាលរាជធានីភ្នំពេញលោក Robert មើលទៅក្រៅបង្អួចដោយក្តីរំភើបមើលនោះ Madeline ផ្លូវថ្នល់ធំទូលាយស្ពានអាកាសហើយនោះប្រហែលជាទន្លេមេគង្គហើយសំឡេងម៉ូតូរើមកកង់3និងរថយន្តតូចធំបន្លឺឡើងកងរំពងពេញដងផ្លូវបង្កើតបានជាចង្វាក់នៃជីវិតដ៏រស់រវើកថ្ងៃដំបូងពួកគេសម្រេចចិត្តដើរលេងក្នុងក្រុងភ្នំពេញសិនពួកគេចង់ទៅទស្សនាព្រះបរមរាជវាំងប៉ុន្តែដោយសារផ្លូវនៅភ្នំពេញមានភាពស្មុគស្មាញបន្តិចសម្រាប់អ្នកចំណូលថ្មីពួកគេក៏ឈរមើលផែនទីក្នុងទូរស័ព្ទទាំងមុខងឿងឆ្ងល់នៅក្បែរវិមានឯករាជ្យតើយើងត្រូវទៅតាមផ្លូវណាទៅ Madeline រអ៊ូស្រាប់តែមានអ្នករត់កង់3ឆឹកម្នាក់បើកមកឈប់ក្បែរពួកគេហើយសួរជាភាសាអង់គ្លេសសួស្ដីត្រូវការជំនួយទេបងចង់ទៅណាដែរអ្នករត់កង់3នោះមានទឹកមុខញឹមញែមទោះបីជាមេឃកំពុងក្តៅខ្លាំងក៏ដោយគាត់បានចុះពីលើកង់3ជួយមើលផែនទីនិងពន្យល់ពួកគេយ៉ាងលម្អិតអូព្រះបរមរាជវាំងនៅត្រង់នេះបងជិះតាមផ្លូវព្រះសុរាមរិទ្ធនេះត្រង់ទៅរួចបត់ឆ្វេងវាជិតនឹងទេអរគុណច្រើនលោកពូបាទមិនអីទេសូមឲ្យដើរលេងសប្បាយណាអ្នករត់កង់3លើកដៃសំពះលារួចបន្តដំណើរទៅរកភ្ញៀវផ្សេងទៀតខុសពីនៅអាមេរិកដាច់លោក Robert និយាយខ្សឹបនៅឡាគ្មាននរណាមកឈប់ជួយយើងដោយមិនទារលុយបែបនេះទេថ្ងៃបន្ទាប់គឺជាថ្ងៃដែលលោក Robert ទន្ទឹងរង់ចាំបំផុតពួកគេនឹងធ្វើដំណើរទៅកាន់ខេត្តសៀមរាបដើម្បីទៅមើលប្រាសាទអង្គរវត្តដើម្បីឲ្យឪពុកបានឃើញទេសភាពស្រុកស្រែចម្ការពួកគេសម្រេចចិត្តជិះរថយន្តក្រុង Web ដ៏ទំនើបមួយនៅតាមផ្លូវលោក Robert មិនហ៊ានដេកសោះគាត់សម្លឹងមើលទៅវាលស្រែពណ៌បៃតងដាំត្នោតខ្ពស់ដុះជាជួរនឹងផ្ទះឈើដែលសង់ខ្ពស់ផុតពីដីអស្ចារ្យណាស់ប្រព័ន្ធគ្រប់គ្រងទឹកនៅទីនេះតាំងពីបុរាណមកច្បាស់ជាល្អណាស់ទើបគេអាចធ្វើកសិកម្មបានទូលំទូលាយបែបនេះក៏ភ្នែករបស់វិស្វករចំណាស់រូបនេះភ្លឺថ្លាដូចក្មេងដែលទើបតែបានឃើញរបស់លេងថ្មីពេលទៅដល់សៀមរាបពួកគេបានចូលទៅទស្សនាប្រាសាទបាយ័នជាមុនសិនគឺមើលថ្មទាំងនេះទៅ Madeline គេអាចលើកថ្មរាប់តោនមកតម្រៀបគ្នាបានយ៉ាងម៉េចទៅហើយចម្លាក់មុខយក្សទាំងនេះវាពិតជាមានជីវិតគឺលោក Robert ដើរមើលគ្រប់ជ្រុងជ្រោយយកសៀវភៅកត់ត្រានិងថតរូបមិនឈប់ឃើញឪពុកសប្បាយចិត្តបែបនេះ Madeline មានអារម្មណ៍ថាការសម្រេចចិត្តមកកម្ពុជានេះពិតជាត្រឹមត្រូវបំផុតប៉ុន្តែបន្ទាប់ពីដើរអស់រយៈពេលជាច្រើនម៉ោងក្រោមកម្ដៅថ្ងៃនៃខែមេសានៅពេលដែលពួកគេកំពុងដើរចុះពីជណ្ដើរថ្មដ៏ចោតមួយរាងកាយរបស់លោក Robert ស្រាប់តែយោដូចចង់ដួលពុក Madeline ស្ទុះទៅគ្រាគាត់ភ្លាមគឺមិនអីទេគ្រាន់តែជំពប់ជើងបន្តិចទេកូនគឺលោក Robert ព្យាយាមញឹមដើម្បីលាក់បាំងប៉ុន្តែក្នុងនាមជាគិលានុបដ្ឋាយិកា Madeline មិនអាចចាញ់បោកបានទេនាងឃើញគ្រាប់ញើសតូចហូរចេញពេញថ្ងាសរបស់ឪពុកហើយដៃរបស់គាត់ត្រជាក់ខុសពីធម្មតាយប់នោះនៅសន្តាគារក្នុងក្រុងសៀមរាប Madeline បានវាស់ជីបចោលឲ្យឪពុកបេះដូងគាត់លោតខុសចង្វាក់បន្តិចមែនពុកស្អែកយើងសម្រាកសិនទៅកុំអើទៅអង្គរវត្តតូចអីឃើញមិនបានទេស្អែកជាថ្ងៃសំខាន់បំផុតពុកត្រូវតែទៅមើលអង្គរវត្តមកដល់ទីនេះហើយបើមិនបានទៅប៉ះថ្មប្រាសាទអង្គរវត្តទេពុកដេកស្លាប់មិនបិទភ្នែកឡើយយី Madeline ស្ថិតក្នុងស្ថានភាពធ្វេសគ្រោះក្នុងនាមជាអ្នកជំនាញសុខាភិបាលនាងដឹងថាគាត់គួរតែសម្រាកប៉ុន្តែនៅពេលឃើញកែវភ្នែកពោពេញដោយក្តីសង្ឃឹមរបស់ឪពុកនាងមិនដាច់ចិត្តខាត់គាត់ទេនេះជាក្តីស្រមៃចុងក្រោយរបស់គាត់ក៏បានប៉ុន្តែពុកត្រូវសន្យាថាបើឈឺតែបន្តិចត្រូវប្រាប់ខ្ញុំភ្លាមហាមលាក់អូខេពុកសន្យាព្រឹកបន្ទាប់អាកាសធាតុនៅសៀមរាបស្រស់ស្រាយណាស់ប៉ុន្តែសីតុណ្ហភាពចាប់ផ្ដើមឡើងក្តៅបន្តិចម្ដងពួកគេបានទៅដល់មុខប្រាសាទអង្គរវត្តភាពអស្ចារ្យនៃកំពូលប្រាសាទទាំង5ដែលឆ្លុះទឹកស្រះនៅពីមុខធ្វើឲ្យលោក Robert ឈរភ្លឹកស្មារតីស្អាតជាងក្នុងរូបថតរាប់ពាន់ដងគាត់ឧទានឡើងពួកគេដើរចូលទៅខាងក្នុងឆ្លងកាត់ថែវដែលមានចម្លាក់រឿងរ៉ាវគោមហាសមុទ្រទឹកដោះលោក Robert ដើរមើលយ៉ាងយកចិត្តទុកដាក់ប៉ុន្តែ Madeline សង្កេតឃើញថាជំហានរបស់ឪពុកចាប់ផ្ដើមធ្ងន់ទៅពុកសម្រាកសិនទេទៅអង្គុយក្រោមម្លប់ឈើនោះបន្តិចទៅអត់ទេពុកចង់ឡើងទៅលើកំពូលបាកានពុកចង់ឃើញទេសភាពពីខាងលើ
នៅពេលដែលពួកគេទៅដល់ជើងជណ្ដើរឡើងទៅកំពូលបាកានដែលជាចំណុចខ្ពស់បំផុតនិងចោតបំផុតមនុស្សក៏គន់ណាស់កម្ដៅថ្ងៃកាន់តែខ្លាំងដល់ទៅ35អង្សាសេហើយសំណើមក្នុងខ្យល់ក៏ខ្ពស់ពុកឈប់ត្រឹមនេះចុះជណ្ដើរនេះចោតណាស់គឺបន្តិចទៀតទេកូនពុកអាចធ្វើបានប៉ុន្តែនៅពេលដែលលោក Robert កំពុងឈានជើងឡើងរាងកាយរបស់គាត់ស្រាប់តែប្រែជាទន់ផ្ទៃមុខរបស់គាត់ប្រែជាស្លេកគ្មានឈាមកាហាឈឺទ្រូងណាស់គាត់យកដៃខ្ទប់ទ្រូងខាងឆ្វេងហើយដួលខ្ពស់ទៅលើដីពុក Madeline ស្រែករន្ធត់ហើយស្ទុះទៅត្រកឪពុកភ្ញៀវទេសចរនិងពលរដ្ឋខ្មែរដែលនៅជុំវិញនោះស្ទុះមកចំរំភ្លាមលោកអ៊ំកើតអីហ្នឹងហៅឡានពេទ្យឆាប់ហៅឡានពេទ្យសំឡេងស្ត្រីខ្មែរម្នាក់ស្រែកឡើងភ្លាមនោះក្នុងខួរក្បាលរបស់ Madeline ស្រាប់តែលេចចេញនៅរូបភាពដ៏គួរឲ្យខ្លាចមួយកាលពី2ឆ្នាំមុនមិត្តរួមការងាររបស់នាងឈ្មោះ Jennifer បានយំសោកនៅកន្លែងធ្វើការព្រោះកូនប្រុសអាយុ8ឆ្នាំរបស់នាងដួលបែកក្បាលហើយត្រូវឡានពេទ្យដឹកទៅវាក៏បတ်ថ្លៃឡានពេទ្យតែមួយមុខគឺ$3,500រីឯមិត្តភក្តិម្នាក់ទៀតប្តីកាំងបេះដូងត្រូវឡានពេទ្យដឹកទៅសរុបទាំងថ្លៃព្យាបាលគឺ$15,000ធានារ៉ាប់រងមិនចេញថ្លៃហួសកម្រិតធ្វើឲ្យគ្រួសារនោះត្រូវប្រកាសសក្ខីធនសម្រាប់ជនជាតិអាមេរិកហើយឡានពេទ្យយាមានន័យស្មើនឹងត្រៀមខ្លួនជំពាក់បំណុលវណ្ឌឥឡូវនេះពួកគេកំពុងនៅបរទេសទៀតតើថ្លៃព្យាបាលនឹងថ្លៃប៉ុណ្ណាទៅ$10,000ឬច្រើនជាងនេះ Madeline ញ័រខ្លួនត្រើកប្រាក់សន្សំរបស់នាងជិតអស់ហើយក្នុងការមកលេងនេះឈប់សិន Madeline ស្រែកឡើងទាំងទឹកភ្នែកមនុស្សជុំវិញនោះសម្លឹងមើលនាងទាំងភ្ញាក់ផ្អើលកុំហៅឡានពេទ្យសូមមេត្តាបុរសខ្មែរម្នាក់ដែលកំពុងកាន់ទូរស័ព្ទរៀបនឹងចុចលេខ119ឈប់ហើយសម្លឹងមុខនាងហេតុអីឪពុករបស់នាងកំពុងសង្គ្រោះបន្ទាន់ណាគាត់ត្រូវការពេទ្យជាបន្ទាន់ខ្ញុំនឹងហៅតាក់ស៊ីឬម៉ូតូកង់3ខ្ញុំគ្មានលុយទេខ្ញុំខ្លាច Madeline និយាយទាំងរដាក់រដប់ស្ថានភាពកាន់តែតានតឹងជីវិតរបស់ឪពុកកំពុងព្យួរលើសរសៃសក់ប៉ុន្តែភាពភ័យខ្លាចចំពោះកូវីដកើតត្រមរណៈធ្វើឲ្យនាងហ៊ានប្រថុយភ្លាមនោះមានបុរសចំណាស់ម្នាក់អាយុប្រហែល70ឆ្នាំស្លៀកពាក់សាមញ្ញមានក្រម៉ែព័ទ្ធក្តារចូលមកគាត់ដាក់ដៃលើស្មារបស់ Madeline ថ្នមក៏ក្មួយស្រីស្ដាប់ពូគាត់និយាយភាសាអង់គ្លេសមួយប៉ុន្តែច្បាស់គេនៅស្រុកខ្មែរឡានពេទ្យមិនយកលុយទេជា Madeline ងើបមុខមើលគាត់ទាំងទឹកភ្នែកស្រពេចស្រពើថាម៉េចឥតគិតថ្លៃមិនអាចទៅរួចទេវាជាការពិតនៅទីនេះជីវិតមនុស្សសំខាន់ជាងលុយឡានពេទ្យរដ្ឋឬឡានពេទ្យសប្បុរសធម៌គេនឹងដឹកឪពុកក្មួយទៅពេទ្យដោយមិនគិតប្រាក់កុំបារម្ភរឿងលុយអីសំខាន់គឺជីវិតឪពុកក្មួយសម្ដីរបស់លោកពូនោះប្រៀបដូចជាទឹកត្រជាក់ស្រោចលើបេះដូងដ៏ក្តៅរន្ធត់របស់នាងជួយជីវិតមនុស្សមិនត្រូវការលក្ខខណ្ឌទេបុរសចំណាស់បន្ថែម Madeline មកក្បាលទាំងទឹកភ្នែកខ្ញុំយល់ហើយសូមជួយហៅឡានពេទ្យផងភ្លាមនោះអ្នកដែលនៅជុំវិញចាប់ផ្ដើមធ្វើសកម្មភាពអាឡូ119ហើយមានជនបរទេសកង់បេះដូងនៅមុខប្រាសាទអង្គរវត្តជួយមកបន្ទាន់ស្ត្រីម្នាក់និយាយទូរស័ព្ទយ៉ាងច្បាស់អ្នកខ្លះយកក្រមាបក់ឲ្យលោក Robert អ្នកខ្លះរត់ទៅទិញទឹកសុទ្ធត្រជាក់មកស្អំថ្ងាសគាត់ទ្រាំបន្តិចណាលោកអ៊ំឡានពេទ្យជិតមកដល់ហើយមិនដល់5នាទីផងសំឡេងស៊ីរ៉ែនក្វោបន្លឺឡើងពីចម្ងាយ Madeline មើលនាឡិកាលឿនម្លេះនៅអាមេរិកយ៉ាងហោចណាស់ក៏20នាទីដែរឡានពេទ្យពណ៌ដែលមានសញ្ញាកាកបាទក្រហមបើកចូលមកដល់មុខបរិវេណប្រាសាទក្រុមគ្រូពេទ្យនិងបុគ្គលិកសង្គ្រោះបន្ទាន់3នាក់លោតចុះមកយ៉ាងរហ័សរហួនសូមថយបន្តិចបងប្អូនពួកគេពិនិត្យស្ថានភាពលោក Robert ភ្លាមវាស់សម្ពាធឈាមបេះដូងនិងដាក់អុកស៊ីសែនសកម្មភាពរបស់ពួកគេមានវិជ្ជាជីវៈនិងរហ័សទាន់ចិត្តគាត់មានប្រវត្តិជំងឺបេះដូងទេគ្រូពេទ្យសួរចាស់គាត់ដាក់ stent 3 ឆ្នាំហើយយល់ហើយយើងត្រូវបញ្ជូនទៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបជាបន្ទាន់ពួកគេលើកលោក Robert ដាក់លើទេសរុញ Brancard រួចបញ្ជូនឡើងឡាននាងអាចឡើងទៅជាមួយបានគ្រូពេទ្យ Hi Madeline នៅអាមេរិកជួនកាលសាច់ញាតិមិនត្រូវបានអនុញ្ញាតឲ្យជិះឡានពេទ្យជាមួយទេប៉ុន្តែនៅទីនេះគេហៅនាងឲ្យទៅជាមួយមុននឹងទ្វារឡានបិទ Madeline ងាកទៅមើលក្រោយក្រុមមនុស្សដែលបានជួយនាងទាំងអ្នកលក់ដូរទាំងអ្នកទេសចរកំពុងឈរមើលដោយក្តីបារម្ភលោកពូចំណាស់នោះលើកដៃគ្រវីជូនពរសំណាងល្អណាស់
Madeline លើកដៃសំពះពួកគេទាំងទឹកភ្នែកឡានពេទ្យចាប់ផ្ដើមចេញដំណើរនៅខាងក្នុងឡាន Madeline ភ្ញាក់ផ្អើលយ៉ាងខ្លាំងបរិក្ខារពេទ្យមានគ្រប់គ្រាន់ទាំងអស់ម៉ាស៊ីនតាមដានបេះដូងធុងអុកស៊ីសែនថ្នាំសង្គ្រោះបន្ទាន់វាដូចជាបន្ទប់សង្គ្រោះបន្ទាន់ចល័តមួយប៉ុន្តែអ្វីដែលធ្វើឲ្យនាងរំជួលចិត្តបំផុតនោះគឺទិដ្ឋភាពនៅតាមដងផ្លូវនៅសៀមរាបដែលធម្មតាពោពេញដោយរ៉ឺម៉កកង់3ម៉ូតូនិងឡានទេសចរណ៍ដ៏កកស្ទះស្រាប់តែប្រែជាមានរបៀបរៀបរយគួរឲ្យភ្ញាក់ផ្អើលគ្រាន់តែសំឡេងស៊ីរ៉ែនឡានពេទ្យភ្លាមរថយន្ត Lexus ទំនើបរថយន្តក្រុងទេសចរណ៍និងសូម្បីតែម៉ូតូឌុបក៏អែបគៀនទាំងអស់កមើលចុះ Madeline លោក Robert ដែលដឹងខ្លួនតិចចង្អុលទៅក្រៅបង្អួចនៅផ្លូវបំបែកមួយទោះបីជាភ្លើងស្តុបខាងគេបៃតងក៏ដោយក៏ចរាចរណ៍ទាំងមូលឈប់ស្ងៀមអ្នកជិះម៉ូតូម្នាក់កំពុងបក់ដៃឲ្យឡានពេទ្យទៅមុន Madeline ស្រក់ទឹកភ្នែកដោយមិនដឹងខ្លួននៅឡាទោះបីឡានពេទ្យបើកស៊ីរ៉ែនក៏កម្រមានអ្នកឯផ្លូវណាស់ជួនកាលថែមទាំងមានឡានផ្សេងឆ្លៀតវ៉ាទៀតផងមនុស្សគ្រប់គ្នាប្រញាប់តែរឿងរៀងខ្លួនប៉ុន្តែនៅកម្ពុជាមនុស្សគ្រប់គ្នាសុខចិត្តឈប់ដើម្បីផ្ដល់ផ្លូវឲ្យជីវិតរបស់អ្នកដែលគេមិនទាំងស្គាល់ផងនេះមិនមែនគ្រាន់តែជាច្បាប់ទេ Madeline គិតក្នុងចិត្តនេះគឺជាទឹកចិត្តឡានពេទ្យមកដល់មន្ទីរពេទ្យក្នុងរយៈពេលដ៏ខ្លីបំផុតគ្រូពេទ្យនិងគិលានុបដ្ឋាយិកានៅផ្នែកសង្គ្រោះបន្ទាន់បានត្រៀមខ្លួនរួចជាស្រេចលោក Robert ត្រូវបានបញ្ជូនចូលបន្ទប់សង្គ្រោះបន្ទាន់ភ្លាម Madeline អង្គុយនៅកៅអីរងចាំទាំងភ័យនាងមើលនាឡិកាម៉ោង3រសៀលអ្វីកើតឡើងលឿនណាស់ភាពភ័យខ្លាចទី2ចាប់ផ្ដើមវាយលុកនាងម្ដងទៀតថ្លៃព្យាបាលនាងដឹងថាឡានពេទ្យឥតគិតថ្លៃតាមសម្ដីបុរសចំណាស់ប៉ុន្តែការព្យាបាលក្នុងមន្ទីរពេទ្យឯកជនឬរដ្ឋកម្រិតស្តង់ដារសម្រាប់ជនបរទេសអាចនឹងថ្លៃនាងឆែកមើលកាតអន្ទានក្នុងកាបូបមានសល់ប្រហែល$5,000តើគ្រប់ទេកន្លះម៉ោងក្រោយមកគ្រូពេទ្យម្នាក់ដើរចេញមកដោយស្នាមញឹមសាច់ញាតិរបស់លោក Robert Thompson មែនទេចា៎ខ្ញុំគឺកូនស្រីគាត់ស្ថានភាពឪពុករបស់នាងមានស្ថិរភាពហើយវាគ្រាន់តែជាការរើឡើងនៃជំងឺបេះដូងចាស់របស់គាត់ដោយសារការហត់នឿយនិងកម្ដៅថ្ងៃបេះដូងគាត់មិនអីទេតែគាត់ត្រូវសម្រាកនៅមន្ទីរពេទ្យមួយយប់ដើម្បីតាមដាន Madeline ដកដង្ហើមធំយ៉ាងលេកអរគុណព្រះជាម្ចាស់លុះព្រឹកឡើងលោក Robert បានធូរស្បើយច្រើនហើយគ្រូពេទ្យអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យពុកឥឡូវដល់ពេលទៅទូទាត់លុយហើយគី Madeline និយាយទាំងបេះដូងលោតញាប់នាងដើរទៅកាន់បញ្ជរគិតលុយនាងរៀបចំចិត្តទទួលយកតួលេខដ៏រន្ធត់មួយបុគ្គលិកនៅបញ្ជរញឹមដាក់នាងគឺសួស្ដីបងស្រីនេះជាវិកសរុបគឺ Madeline យកក្រដាសមកមើលទាំងដៃញថ្លៃឡានពេទ្យ0រៀលសេវាសាធារណៈសប្បុរសធម៌ថ្លៃពិនិត្យនិងថ្នាំថ្លៃបន្ទប់សរុបទាំងអស់120,000រៀលប្រហែល$30អាមេរិកហា Madeline ស្រែកឡើងច្រឡំទេដឹង12,000រៀលគឺ$30នឹងហេចាស់បងដោយសារបងមានធានារ៉ាប់រងទេសចរអន្តរជាតិវាទូទាត់ស្ទើរតែទាំងអស់ចំណែកឯសេវាឡានពេទ្យសង្គ្រោះបន្ទាន់របស់យើងគឺមិនគិតថ្លៃសេវាសម្រាប់ករណីសង្គ្រោះជីវិតបែបនេះទេបងគ្រាន់តែបង់ថ្លៃសេវារដ្ឋបាលបន្តិចបន្តួចនេះប៉ុណ្ណោះ Madeline ឈរគាំងនៅអាមេរិក$30ទិញបានតែថ្នាំបំបាត់ការឈឺចាប់ពីរបេងគ្រាប់ប៉ុណ្ណោះនៅទីនេះវាជាតម្លៃសម្រាប់ជួយសង្គ្រោះជីវិតឪពុកនាងទាំងមូលទឹកភ្នែកនាងស្រក់ចុះមកម្ដងទៀតមិនមែនដោយសារការភ័យខ្លាចតែដោយសារការដឹងគុណនិងការភ្ញាក់ផ្អើលនាងដើរត្រឡប់ទៅរកឪពុកវិញពុកថ្លៃព្យាបាលអស់តែ$30ទេជាលោក Robert បើកភ្នែកធំពិតមែនគេមិនគួរឲ្យជឿពួកគេទាំងពីរដើរចេញពីមន្ទីរពេទ្យស្រូបយកខ្យល់អាកាសនៃក្រុងសៀមរាប Madeline លោក Robert និយាយពុកមកទីនេះដើម្បីមើលប្រាសាទថ្មនិងវិស្វកម្មបុរាណប៉ុន្តែអ្វីដែលពុកបានឃើញថាអស្ចារ្យជាងថ្មទាំងនោះគឺបេះដូងរបស់មនុស្សនៅទីនេះគឺ3ថ្ងៃក្រោយមកពួកគេបានត្រឡប់ទៅដល់ Los Angeles វិញ Madeline បានយកបទពិសោធន៍នេះទៅចែករំលែកដល់មិត្តរួមការងារឡានពេទ្យឥតគិតថ្លៃ4នាទីមកដល់ហើយមនុស្សគ្រប់គ្នាឯផ្លូវឲ្យ Jennifer សួរទាំងមិនចង់ជឿក៏ត្រូវហើយគី Madeline និយាយដោយមើងម៉ាត់យើងតែងតែគិតថាប្រព័ន្ធសុខាភិបាលរបស់យើងល្អបំផុតព្រោះវាទំនើបប៉ុន្តែនៅកម្ពុជាខ្ញុំបានរៀនថាការជួយសង្គ្រោះជីវិតគឺជាអាទិភាពធំបំផុតមិនមែនលុយទេយប់នោះ Madeline បានសរសេររឿងរ៉ាវរបស់នាងបង្ហោះលើបណ្ដាញសង្គមវាត្រូវបានចែករំលែករាប់ម៉ឺនដងមានមិត្តមួយសរសេរថាវាស្រុកខ្មែរយើងមិនល្អឥតខ្ចោះទេឡានពេទ្យក៏នៅមានកង្វះខាតប៉ុន្តែទឹកចិត្តខ្មែរក្នុងការជួយគ្នាក្នុងគ្រាអាសន្នគឺមិនចាញ់ជាតិណាទេ Madeline សម្លឹងមើលទៅក្រៅបង្អួចនៃទីក្រុងឡានាងសន្យានឹងខ្លួនឯងថាចាប់ពីថ្ងៃនេះទៅនាងនឹងផ្លាស់ប្ដូររបៀបធ្វើការនាងនឹងសួរអ្នកជំងឺពីការឈឺចាប់របស់គេមុន
ជំនួសឲ្យការសួររកកាត់ធានារ៉ាប់រងព្រោះនាងបានរៀនមេរៀនដ៏មានតម្លៃបំផុតមួយពីប្រទេសកម្ពុជាការសង្គ្រោះជីវិតមិនត្រូវការលក្ខខណ្ឌឡើយ